កបអំពីព្រះសង្ឃទាំង415ព្រះអង្គព្រមទាំងពុទ្ធបរិស័ទលោកដីលោកតាបងប្អូនទាំងអស់ហាន់ទាំងហាន់ដូចជាពិសានិងបរិភោគនៅភោជនាហារឫករាល់អ្នកដែលមមាញឹកជាងគេនោះគឺឧបខាយកៈអ្នកថែរក្សាអ្នកជូតអ្នកសម្អាតអ្នកលាងនៅវត្តប្រាសាទនេះខ្មែរជាអ្នករាប់រងទាំងស្រុងតែម្ដងបាទហើយពួកម៉ែបងប្អូនឃើញនេះតែគង់តែមមាញឹកបាទខ្លាំងណាស់បាទគង់តែមមាញឹកខ្លាំងណាស់ហើយមក273នោះទៅរួចរាល់បាទ273ទៅរួចរាល់ជ្រុះយើងត្រូវការប្រើប្រាស់ចានខ្លាំងច្រើនបាទជាពិសេសថ្ងៃអាទិត្យហ្នឹងតែម្ដងបាទចានឆ្នាំងយើងត្រូវប្រើប្រាស់ច្រើនដូចថាតែប្រសង់ក៏ច្រើនសម្រាប់ភ្ញៀវក៏ច្រើនណាអ្នកអញ្ជូនក៏ចេះតែអញ្ជូនមកបាទអ្នកលៀងក៏ចេះតែលៀងទៅមិនមានញឹកក្នុងការធ្វើបាទមានញឹកក្នុងការធ្វើតែលៀងស្អាតស្អាតណាមានស្អាតទៅទៅវិញទៅគេបងវិញទៅគេបាយទឹកគេចាអត់មានអត់មានប្រឡងបោកចោលបោកអីទេណាអត់ទេអត់ទេជួយគេគេមកជួយយ៉ាងហ្នឹងហើយតិចតិចតិចលឺប្រាវតិចតិចលឺប្រាវតិចតិចអូនបាយអូនច្រើនណាស់ម៉ោងប៉ុន្មានហើយថ្ងៃហ្នឹងអាចងពីអីហើយយ៉ាងអូណែចុកចុកចុកបងប្អូនទាំងអស់គ្នាដែលអញ្ជើញមកវត្តប្រាសាទបាទមកមកខាងក្រោយសាលាឆាន់ណាឃើញហើយទស្សនភាពនេះឃើញហើយបាទលៀងចានលៀងឆ្នាំងហើយនេះកូនសិស្សលោកកូនសិស្សលោកជួយអរណាបាទទៅចែកជូនបងប្អូនទាំងអស់គ្នាមើលប៉ុណ្ណឹងហើយអ្នកជូនក៏ចេះតែជូនមកអ្នកលៀងក៏ចេះតែលៀងទៅអ្នកយកទៅទុកក៏យកទៅទុកទៅបាទហើយថ្ងៃនេះច្រើនមនុស្សច្រើន